ទីនេះបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុសៀមអិនយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះខ្ញុំនៅសារឹមកញ្ញាសោម៉ាអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអាទិត្យទី11ខែមិថុនាគ្រិស្តសករាជ2021 លោកអ្នកនាងមនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅប្រក្រតីលំថ្ងៃនេះរួមមានអំពីតុលាការសម្រេចចាប់ប្រកាសអ្នកកសែតជនជាតិអូស្ត្រាលីម្នាក់ករណីលួចព័ត៌មានឃុំសង្កាត់កំពង់ធ្វើការត្រួតពិនិត្យលទ្ធផលមិនទាន់ច្បាស់នៅឡើយគណៈបកសង្គ្រោះជាតិបង្កើតគណៈកម្មការពិសេសពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់រួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទា
ការបោះឆ្នោតឃុំសង្កាត់យុវជនខ្មែរជំនាន់ថ្មីនិងការបោះឆ្នោតជាតិឆ្នាំ2018ដែលកត្តាទាំងបីនេះកំពុងរួមគ្នាឆ្ពោះទៅរកការផ្លាស់ប្តូររបបនយោបាយនៅកម្ពុជាលោកអនុបណ្ឌិតសេងសុភ័ណ្ឌវិភាគលំអិតជូនជ្រាប ទី2អំពីយុទ្ធសាស្ត្រចម្បងដែលគណៈបក្សសង្គ្រោះជាតិអាចយកមកអនុវត្តដើម្បីយកឈ្នះក្រុមបក្សហ៊ុនសែនក្នុងការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខតើមានអ្វីខ្លះលោកព្រំសានូរ៉ារំលឹកជូនពុស្ដាទី3ជាសេចក្តីរាយការណ៍ថ្មីប្រាប់អំពីកូនប្រុសកូនស្រីត្រូវបានប្រពុតសម្ដែងឡើងចែកចេញជាបីប្រភេទតើប្រភេទនីមួយៗមានលក្ខណៈសម្បត្តិដូចម្តេចខ្លះ ដើម្បីជម្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុសៀមអិននៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុសៀមអិននៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះនាងខ្ញុំសោមាសូមជូនខ្ញុំសារពីស្ដាប់ទៅតាមលំដាប់ដូចតទៅ ស្លាដំបូរិទ្ធនីភ្នំពេញសម្រាប់ចាត់ប្រកាសអ្នកកសែតជនជាតិអូស្ត្រាលីម្នាក់តាក់ទងនឹងការសង្ស័យថាបានចូលលួចមកយកព័ត៌មានពីប្រតិកម្មកម្ពុជាស្នងការនគរបាលរាជធានីភ្នំពេញលោកលូបូរ៉ាមានប្រសាសន៍កាលពីថ្ងៃទី5ខែមិថុនាថាកាលពីថ្ងៃទី3ខែមិថុនាអាជ្ញាធរបានឃាត់ខ្លួនអ្នកកសែតអូស្ត្រាលីម្នាក់ឈ្មោះ នៅខុសច្បាប់នៅកម្ពុជាទូយ៉ាងណាក្រោយពីបានបញ្ជូនទៅតុលាការការពីថ្ងៃទី8ខែមិថុនាឆ្នាំ2017អ្នកនាំពាក្យស្លាដំបូររាជធានីភ្នំពេញលោករីសុផាណាបានប្រាប់អ្នកសារព័ត៌មានតាមសារអេឡិចត្រូនិកតេឡេក្រាមថាព្រះរាជអាជ្ញារមអង្គស្លាដំបូររាជធានីភ្នំពេញលោកធៀងសុកបានសម្រេចចាប់ប្រកាសអ្នកកសែតជនជាតិអូស្ត្រាលីម្នាក់នេះពីបទប្រមូលព័ត៌មានដែលអាចធ្វើឲ្យអន្តរាយការការពារជាតិតាមមាត្រា463នៃក្រមព្រហ្មទណ្ឌនិងបញ្ជ
ជាប់ពន្ធនាគារពីប្រាំឆ្នាំទៅដប់ឆ្នាំគូបញ្ជាក់ដែរថាជនជាតិបរទេសម្នាក់នេះគឺជាផលិតករផលិតភាពយន្តអូស្ត្រាលីដែលភាពយន្តរបស់លោកភាគច្រើនប្រភេទជាបទយូហ្គាហើយជាភាពយន្តឯកសារការពីឆ្នាំ2014លោកត្រូវបានតុលាការកម្ពុជាកាត់ទោសម្ដងហើយដោយដាក់ពន្ធនាគារចំនួន2ឆ្នាំពីបទពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយព័ត៌មានថាវិហាមួយនៅកម្ពុជាបានធ្វើអាជីវកម្មលក់ដូរកូនក្មេង លទ្ធផលបឋមនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ត្រូវបានប្រកាសចប់សព្វគ្រប់ហើយនៅក្នុងដំណាក់កាលនេះគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកំពុងតែបន្តលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនៅតាមឃុំសង្កាត់ ធ្វើឲ្យបន្តការប្រកាសលទ្ធផលបឋមបានចប់សព្វគ្រប់ក៏ពិតមែនតែបញ្ហាមួយចំនួនដែលតាក់ទងនឹងការបោះឆ្នោតនៅតាមឃុំសង្កាត់ខ្លះនៅស្ថិតក្រោមការត្រួតពិនិត្យរបស់គជបលផលិតផលបឋមនៃការបោះឆ្នោតនៅឃុំសង្កាត់ទាំងអស់ត្រូវបានបង្ហាញនៅលើគេហទំព័ររបស់គជបលដែលមានអាសយដ្ឋាន www.voterlist.org.ke ប៉ុន្តែលទ្ធផលបឋមដ៏អសន្នតាមឃុំសង្កាត់ខ្លះដែលបង្ហាញលើគេហទំព័រមានអក្សរពណ៌ក្រហមដែលសរសេរថាកំពុងត្រួតពិនិត្យ
លោកហងពុទ្ធាអ្នកនាំពាក្យកោជបបញ្យល់ថាលទ្ធផលបឋមនៅឃុំសង្កាត់ណាដែលមានពាក្យកំពុងត្រួតពិនិត្យគឺមានន័យថាលទ្ធផលបឋមក្នុងឃុំសង្កាត់នោះក៏បានប្រកាសរួចរាល់ហើយដែរប៉ុន្តែមិនទាន់ជាលក្ខណៈច្បាស់លាស់ 100% កាលពីថ្ងៃទី9ខែមិថុនាគណៈកម្មាធិការចិនត្រៃរបស់គណៈបកសង្គ្រោះជាតិបានបង្កើតគណៈកម្មការពិសេសមួយដើម្បីពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់ប្រធានគណៈបកសម្រេចរើសយកលោកសុនឆៃជាប្រធានលោកកុំសខាបានបញ្ជាក់ថាបញ្ហាធនធានមនុស្សនៅថ្នាក់ក្រុមប្រឹក្សាឃុំសង្កាត់គឺជារឿងសំខាន់ដែលគណៈបកត្រូវដោះស្រាយដើម្បីឲ្យក្រុមប្រឹក្សាសង្កាត់របស់គណៈបកធ្វើការប្រកបដោយប្រសិទ្ធភាពជួនដល់ប្រជាពលរដ្ឋទូទ
ដោយលោកសំរិទ្ធសំរាយបានប្រកាសថាគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យអ្នកជំនាញជាតិនិងអន្តរជាតិចូលរួមជាមួយគណៈបកដើម្បីជួយពង្រឹងសមត្ថភាពមន្ត្រីថ្នាក់មូលដ្ឋានក្នុងគោលបំណងពង្រឹងអំណាចវិមជ្ឈការថ្នាក់មូលដ្ឋាន ដែលបានចំណាត់ទៅជំនិតនេះជាចំណាត់ទៅដែលគេកត់សម្រាប់ថាគណៈកម្មការអាចអនុម័តទេមានតែចុះខែទៀតហើយជំនួយបានចុះទៅគឺចុះចំណាត់ទៅប្រភេទទី2800ដល់ទី3បោទី3ដល់3បច្ចាជាតិក៏ចុះហើយដល់ទី100ចុះពី50%ទៅ100%ចាប់ពី3800 ដែលមានការសម្ដែងរៀបចំមនោរបស់ខ្សែ3800ជាង1800នៅសារកហកសម្ដែងរាជជាតិចុះហើយបោះឆ្នោតក្នុងសកលពីពាន់ដល់ពីហើយមានមកពីពាន់ដល់ពាន់នេះក៏គាត់ចុះតហើយឆ្នោតរៀបរយចឹងតំណាងគាត់គឺតំណាងចុះតំណាងជាតិជាតិគណៈគុំសកលហើយតំណាងសង្គមជាតិគឺតំណាងឡើងដល់ប៉ុណ្ណាជាតិជាតិគណៈគុំសកល យើងកត់ទៅវិញយើងអត់ត្រូវទេមកបកកន្លែងផលផ្ទុះស្អីផងនោះវាអាស្រ័យនៅលើការជាយើងបន្តទៀតនៅអំណាចប៉ុន្តែអ្វីដែលខ្ញុំហ៊ានថាថាគណៈបកសង្ឃិតនឹងបន្តយកជាជំនះបាទទៅពេលខាងមុខដែលយើងមិនដែលទៀតទៅតើយើងជំនះអីសម័យគឺយើងជំនះចិត្តនៅអំណាចយើងជំនះចិត្តយើងជំនះចិត្តប្រជាប្រជាកងទ័ពរបស់កងទ័ពរបស់ ចាំយើងចាំយើងចាំទៅជំនះទៅចិត្តចាំទៅមែនទេបងបាទហើយទីសំខាន់របស់ជាបងអត់ដំណាយបាទតោះទៅទៀតគេតាមតាមលើច្រើនដែលមានលើច្រើនទឹកលុយនេះច្រើនយើងទទួលស្គាល់ហើយយើងចាំទៅលើគេមែនទេបងទេណាចាំនេះថាទៀតទទួលខុសត្រូវស្គាល់ទៅចាំមែនទេបងចាំទៅលើមែនទេ លោកសង្កាត់មួយដល់រួមគ្នាបោះនៅខាងស្រុកតាមភូមិនេះលោកគ្រូនាយនេះបោះឆ្នោតលោកអ្នកម្នាក់ថាឯកការយើងទៅបានមិនខុសទេបើបងប្អូនអ្នកគួរបានមួយលោកកំសខាធ្លាប់បានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិបានជ្រើសរើសបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់ផ្អែកលើសណ្ដានចិត្តរបស់បេក្ខជនដែលមានចិត្តស្រឡាញ់ប្រទេសជាតិនិងប្រជាពលរដ្ឋប្រកបហើយចំណេះដឹងដើម្បីបំពេញការងារគណៈបកនិងបង្រៀនតាម
ได้รีการจุดในนิ่งคลำสามารถสมัยจับตรมตาปนัยวัดชิวเสียมันเชียสำเร็จเนี่ยเชียดในยมโลกแน่เนื้อมันจะตัดติดในสไลด์ยิ่งคลำนิ่งเลียนจิตได้รีการสำคัญได้เทียดได้นั่งสายจูนเมื่อเจอมันแตกเปลี่ยนสมัยจึงตามดามสักได้ในสไลด์ไฟยุลอัมพีตุสนักนโยบายประกาศนิยมปีจุบจินขมายจำนวนทำไม
ចំនួនសរុបនៃប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាមានទាំងអស់ជាង15លានអ្នកហើយតាមសេចក្តីអះអាងរបស់អង្គការសហប្រជាជាតិដែលផ្សាយបន្តដែលបានសារព័ត៌មាននៃកាសែតញូវយ៉កថាន់កាលពីខែកុម្ភៈដើមឆ្នាំ2016បានដឹងថាពីភាគបីនៃស្ថិតិប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាគឺជាយុវជន កាសែតអាមេរិកកាន់ដណ្ដើមបញ្ជាក់ថាយុវជនទាំងនេះជាក្រុមជនជំនាន់ទី1ដែលកើតចេញបន្ទាប់ពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមបានផុតរលត់ទៅហើយយុវជនទាំងនេះមានការចេះដឹងច្រើនពួកគេទទួលបានព័ត៌មានតាមរយៈបណ្ដាញផ្សព្វផ្សាយបែបបច្ចេកវិទ្យាទំនើបសម័យថ្មីដោយមិនទទួលតាមរយៈទូរទស្សន៍និងវិទ្យុតាមបែបបុរាណដែលស្ថិតនៅក្រោមឥទ្ធិពលរបស់រដ្ឋាភិបាលនោះទេត្រង់នេះ លោកអនុបណ្ឌិតសេងសុផាន់ផ្នែកវិទ្យាសាស្ត្រនយោបាយប្រចាំប្រទេសកាណាដាលោកមើលឃើញថាការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាថ្មីៗកន្លងមកនេះនឹងកម្រិតចំណេះដឹងរបស់យុវជនខ្មែរចំនួន ជាថ្មីម្ដងទៀតខ្ញុំកាលណាសូមក្រាបថ្វាយបង្គំព្រះធរាណិធិរៈគ្រប់អង្គហើយសូមជម្រាបសួរបងប្អូនជនជាតិអ្នកស្ដាប់ភិជុសៀមអិនទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំកាលណាខ្ញុំបាទជាថ្មីម្ដងទៀតរួមមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនេតិស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់ថ្ងៃនេះជាវគ្គទី100ដែលខ្ញុំកាលណាខ្ញុំបាទសូមពិភាក្សាទៅលើលទ្ធផលការបោះឆ
ដើម្បីដល់ជួមុខធ្វើជាគំរូក្នុងការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យទេគឺយើងគឺទៅលើប្រជាពលរដ្ឋជាពិសេសគឺកម្លាំងយុវជនដែលមានតំណាងរហូតដល់ទៅ70%ដែលជាកម្លាំងយុវជនខ្មែរជំនាន់ថ្មីគឺជាអ្នកកាត់ចង្កូតនាវាកម្ពុជាជាពិសេសកាត់ចង្កូតទៅរកទិសដៅនៃលទ្ធិប្រជាធិបតេយ្យ ដូច្នេះអ្វីដែលខ្ញុំកាន់តែខ្ញុំបាទធ្លាប់ជាកហើយធ្លាប់ធ្វើបទវិភាគកន្លងមកគឺយើងអាចសន្និដ្ឋានថាការដែលមានយុវជនចូលរួមក្នុងការបោះឆ្នោតគុំសង្កាត់ការពីថ្ងៃទី4ខែមិថុនាកន្លងទៅនេះហើយនឹងលទ្ធផលនៃសិលឹកឆ្នោតយើងមើលឃើញថាក្តីរំពឹងនៃនិរន្តរភាពនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងតែដោះពន្លកហើយកំពុងតែត្រូវបានចាក់ទឹកទៅនឹងដាក់ជីឲ្យមានការធំធាត់បានយ៉ាងល្អប្រសើរគូជាទីមោទនៈ អ្វីដែលយើងមើលឃើញកម្លាំងនៃសិលឹកឆ្នោតរវាងគណៈបកធំៗទាំងពីរគឺគណៈបកប្រជាជននិងគណៈបកវិជិត្រជនឃើញមានចំនួនផាកផាលគ្នាតែម្ដងនេះបើយើងនិយាយឲ្យចំទៅលើខែតប្រប់ចលនវត្តគឺសម្ដែងឆ្នោតសរុបទាំងអស់របស់អ្នកបោះឆ្នោតគឺមានខុសគ្នាតែ3%តែប៉ុណ្ណោះគឺ41%ទល់នឹង51% ចំណុចនេះគឺជានិមិត្តរូបមួយសំខាន់គឺជាសັບស្យ៉ាងនំបត្តិមួយសំខាន់ដែលយើងមើលឃើញថាលទ្ធផលនៃការបោះឆ្នោតគុំសង្កាត់ដែលគូចបមិនទាន់បានប្រកាសជាផ្លូវការប៉ុន្តែបានប្រកាសនៅលទ្ធផលរបស់ខ្លួនជាបឋមនេះគឺយើងឃើញថាមានកម្លាំងចលករថ្នាក់ក្រោមជាតិដែលយើងហៅថាSub-National Administration គឺការគ្រប់គ្រងថ្នាក់ក្រោមជាតិក្រុមប្រឹក្សាគុំសង្កាត់នេះគឺជាគ្រឹះមួយយ៉ាងមាំដែលយើងអាចនិយាយបានថាគ្រឹះនេះគឺសំខាន់ណាស់ព្រោះថាមុននឹងយើងធ្វើផ្ទះ គឺយើងត្រូវចាក់គ្រឹះមុនហើយចាក់គ្រឹះចាក់ឲ្យមុនដូច្នេះយើងឃើញថាគ្រឹះនៅឆ្នាំ2017គឺមុនដូច្នេះកម្លាំងអ្នកបោះឆ្នោតនៅពេលដែលមានគ្រឹះមុនហើយយើងនឹងចាប់ដើមដាក់សសរធ្វើចម្ការដើម្បីកសាងផ្ទះមួយនេះឲ្យចេញជារូបរាងឡើងដើម្បីឲ្យយើងបានរស់នៅក្រោមម្លប់នៃគេហដ្ឋានថ្មីនេះបានមាននិរន្តរភាពហើយនឹងការគោរពច្បាប់ប្រកបដោយនីតិរដ្ឋក៏ដូចជាលទ្ធិប្រជាធិបតេយ្យ
ដែលត្រូវយើងនឹងដាក់សសរធ្វើចម្ដើហើយនឹងប្រក់ដំបូលនៅថ្ងៃណាគឺនៅថ្ងៃនៃការបោះឆ្នោតឆ្នាំ2017ខាងមុខនេះគឺនៅតែមួយឆ្នាំទៀតទេបច្ចេកាត្រៀមខ្លួនមួយដែលសំខាន់ដែលជាពលរដ្ឋកម្ពុជាយើងបានបង្ហាញនៅឆន្ទៈរបស់ខ្លួនក្នុងការស្រឡាញ់នៅជីវិតខ្លួនឯងស្រឡាញ់គ្រួសារហើយនឹងស្រឡាញ់ប្រទេសជាតិក្នុងការចាក់គ្រឹះមូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យនេះឲ្យបានរឹងមាំហើយនឹងឈានទ
ដែលជាទីសង្គមរបស់យើងទាំងអស់គ្នាគឺសម្លេងយុវជនខ្មែរចំនួនថ្មីសូមបញ្ជាក់ថាការបោះឆ្នោតឃុំសង្កាត់នេះយើងឃើញថាអត្រានៃអ្នកដែលទៅចូលរួមបោះឆ្នោតដែលយើងហៅថា ដែលជាអត្រានៃអ្នកចូលរួមប៉ាតសពី%ជាងនេះគឺថាជាចំនួនដែលច្រើនជាចំនួនដែលច្រើនហើយចំនួនទាំងអស់នេះយើងឃើញថាមានការចូលរួមទាំងយុវជនហើយនិងមិនមែនយុវជនហើយអ្វីដែលយើងសោកស្ដាយគឺកម្លាំងយុវជនដែលជាពលករចំណាក់ស្រុកដែលទៅធ្វើការនៅប្រទេសអឺរ៉ុបលានអ្នកហើយនិងធ្វើការនៅប្រទេសកូរ៉េខាងត្បូងចង់ចូលលានអ្នកហើយហើយនិងនៅប្រទេសផ្សេងៗដទៃទៀតគឺកម្លាំងយុវជនទាំងអស់នេះមិនបានចូលរួមក្នុងការបោះឆ្នោតគុំសង្កា
ដែលមានវ័យគ្រប់18ឆ្នាំចូលរួមក្នុងការចោះឆ្នោតនិងបោះឆ្នោតនោះមានមន្តិចជាង3សែនអ្នកពិសេសកម្លាំង3សែនអ្នកក្នុងមួយឆ្នាំមួយឆ្នាំដែលមានអាយុ18ឆ្នាំនេះគឺជាក្តីសង្ឃឹមនៃការធ្វើយ៉ាងណាឲ្យលទ្ធិប្រជាធិបតេយ្យហើយនិងការគោរពច្បាប់ប្រកបដោយនីតិរដ្ឋនេះមានការរីកចម្រើនទៅខាងមុខទៀត ក្នុងការណែនាំសម្បត្តិសូមទាញចំណាប់អារម្មណ៍សំខាន់ទៅលើការអភិវឌ្ឍធនធានយុវជនការអភិវឌ្ឍធនធានមនុស្សមិនមែនមនុស្សដែលមានធនធានទេព្រោះភាសាខ្មែរយើងធនធានមនុស្សគឺសំដៅទៅលើមនុស្សដែលមានសក្តានុពលទាំងផ្លូវកាយផ្លូវចិត្តហើយនិងសតិបញ្ញាហើយចំណែកមនុស្សដែលមានធនធានគឺមនុស្សដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភជាអ្នកមានយ៉ាងណាក៏ដោយពាក្យថាធនធានមនុស្សនេះសំខាន់សំខាន់នៅត្រង់ថាយុវជន ទីមួយគឺកម្លាំងដែលមានកម្លាំងពលំរាងកាយរឹងមាំដែលយើងនិយាយពីការរត់ប្រណាំងគ្នាយុវជនគឺនឹងរត់លឿនហើយយើងសូមឲ្យគូប្រជែងដែលមិនមានជាយុវជនជាពិសេសគឺប្រតិជាដែលគាត់ចាស់មានអាយុចំណាស់ហើយគួរតែចូលអត្រាឬក៏មកធ្វើជាគ្រូបង្រៀនយុវជនវិញទៅសាក់សមជាងជាជាងរត់ទៅប្រណាំងជាមួយយុវជនអញ្ចឹងធនធានមនុស្សធនធានយុវជននេះគឺកម្លាំងកាយក៏រឹងមាំកម្លាំងស្មារតីការចងចាំក៏ល្អ ហើយចំណេះដឹងរបស់គេក៏ប្រសើរដែរប្រសើរត្រង់ថាគេអាចប្រើបច្ចេកវិទ្យាសម័យថ្មីក្នុងការទាក់ទងគ្នាប្រសើរក្នុងការស្រឡាញ់យុត្តិធម៌ហើយប្រសើរក្នុងការដែលពួកគេមិនខ្លបខ្លាចនៅការគំរាមកំហែងនៅអ្វីដែលជាអំពើខុសច្បាប់អំពើអយុត្តិធម៌គំរាមកំហែងថាមានសង្គ្រាមគំរាមកំហែងពីការបំពានបំពានដាក់ខ្នោះចាប់ដាក់គុកឬក៏ដោយវិធីសាស្ត្រណាមួយ គឺយុវជនមិនចូលចិត្តការគម្រាមកំហែងទេហើយជានិច្ចកាលយុវជននឹងចំអកលក់លេខដល់ពាក្យគម្រាមកំហែងទាំងអស់នោះនេះគឺជាធនធានយុវជនមួយដែលយើងមើលឃើញបច្ចុប្បន្ននៅប្រទេសកម្ពុជាយើងជាធនធានដែលពោពេញទៅដោយកម្លាំងពលំស្មារតីប្រជាការខ្លាចការពិតភ័យហើយនិងពោពេញទៅដោយចំណេះដឹង ទោះបីជាយុវជនមានបទពិសោធន៍មិនដូចជាមនុស្សចាស់ក៏ដោយតែធនធានយុវជនជាធនធានមួយដែលគេឲ្យតម្លៃព្រោះថាយុវជនអាចរស់នៅទៅមុខទៀតបាន50-60ឆ្នាំតែមនុស្សចាស់រស់នៅបានយ៉ាងច្រើនដល់20ឆ្នាំតែប៉ុណ្ណោះដូច្នេះនៅប្រទេសជាតិដែលមានការរីកចម្រើននិងមានលទ្ធិប្រជាធិបតេយ្យហើយជាប្រទេសជាតិដែលគេសង្កត់ធ្ងន់ទៅលើការផ្ដល់តម្លៃដល់អ្នកចេះដឹងគេតែងតែឲ្យតម្លៃទៅលើយុវជនខ្លាំងណាស់ ហើយចាស់ចាស់ទោះបីតែគាត់មានចំណេះចេះដឹងយ៉ាងណាក៏ដោយទោះបីគាត់មានបទពិសោធន៍ច្រើនយ៉ាងណាក៏ដោយក៏គាត់ដកខ្លួនមកនៅពីក្រោយខ្នងធ្វើជាទីប្រឹក្សាធ្វើជាអ្នកដោះយោបល់ហើយឲ្យយុវជនទាំងនោះដើរជួមុខទៅវិញដើម្បីអភិវឌ្ឍជាតិហើយមួយទៀតនៅក្នុងធនធានមនុស្សធនធានយុវជននេះគឺមានន័យមួយទៀតថាឲ្យមានការផ្លាស់ប្ដូរប្រទេសជាតិណាដែលមិនមានការផ្លាស់ប្ដូរមានមនុស្សដឹកនាំដដែលៗប្រទេសជាតិនោះគឺមានបាក់ពួ
ការផ្លាស់ប្ដូរនេះគឺជាគំនិតដ៏សាមញ្ញមួយដែលជំរុញឲ្យយុវជនជំនាន់ក្រោយអាចទៅកាន់ការកាន់តំណែងផ្សេងៗបាន
ដូច្នេះហើយបានជាប្រទេសនៅលើពិភពលោកក៏ដូចជាគំនិតយោបល់នៃអ្នកប្រាជ្ញសម័យត្រាស់ដឹង enlightenment នេះគឺគេឲ្យតម្លៃទៅលើការផ្លាស់ប្ដូរដោយដែលអតីតប្រធានាធិបតីបូស៊ូឡុនរ៉េតលោកបារ៉ាអូម៉ាក៏មានភាសាស្រែកហើយ ថាបើសិនតែគាត់ឆោងក៏អាចជាប់ទៀតដែរហើយបើគាត់មានកម្រិតចង់រក្សាអំណាចគាត់ក៏អាចទៅដូរច្បាប់រដ្ឋធម្មនុញ្ញដើម្បីឲ្យធានាដីឈរគោះពីពីអាណត្តិអីចឹងដែរប៉ុន្តែគាត់មិនធ្វើដូចនោះទេព្រោះធ្វើដូចនោះគឺជាការមិនអោយតម្លៃទៅលើការអនុវត្តប្រជាធិបតេយ្យក៏ដូចជាទៅលើធនធានយុវជនព្រោះយុវជនទាមទារឲ្យមានការផ្លាស់ប្ដូរស្រឡាញ់ការផ្លាស់ប្ដូរដើម្បីបន្តវេននៃការចែកការងារទៀតធ្វើក្នុងការចែកភារៈក្នុងការទទួលខុសត្
ទីនោះមានការរើបំរាស់ដូចខ្មែរយើងតែនិយាយថាទីណាមានការជីកជន់ទីនោះមានការរើបំរាស់ อันนี้คือจําใจนะเพราะท่านเนี่ยได้เริ่มบราเพียจารย์มันแม่นเจมนุจาเต้เนี่ยได้เริ่มบราเพียจารย์นูคือจีอยู่บจวนให้อยู่บจวนคือมีสภาพอ่อยคลาหานหมุหมดให้เฮียนปรถอยเฮียนปรถอยคือสําคัญนะคืออยู่บจวนเฮียนปรถอยจําได้มนุจามันซะเฮียนปรถอยเด้อันนี้จะตู้เตือนในระบบโลกนี้มันแม่นจีทัดละเลยแต่ปฏิกรรมจีอย่างเต้ได้เฮียนปรถอยคือมนุจามันเฮียนปรถอยเต้แต่อยู่บจวนคือเฮียนปรถอยเฮียนหมุหมดปุเปียมีสิทธิ์ได้คลาหาน การบัญชีนัดคุมสังกัดกับเรามองยังเคยท้ายุบจวนโจรมอย่างจวนก่อแต่งกาโฆษณารุ่งสมเด็จชนอดไปอย่าไว้ได้จำไล่คลังแทนเตี้ยกลัวจับอารมณ์นู้คือยุบจวนบานโชว์จีไปกับจวนจีไม่คมจีตำนางกรมประชาคมสังกัดให้กับเรามองยังเคยยุบจวนคณะปะสังกูเจียดแต่งยุบเนรีแต่งยุบจวนจำนวนจ้านได้บานโจกจีไม่คมให้ยังบานลือถึงออกนี้ให้การในยีสได้ระบอกเกคือโอเป็นตลอดเพียบจัดต้มเมียน อัตนาในขณะอัตรวจครบกวนสำหรับจิตได้สังคมระบอบเนี่ยบัญชนาทให้ปุกเกะหนึ่งอันวัดเจ็ดแสดงไอ้บอกโอนบานดังทัตตาเมคมทำไมได้เจอทนเชียนอยู่จวนระบอบยืนแต่เมียนไว้บอกไทยผมมวยไทยปลาไทยใบนี้แต่ปุกเกะไอ้บอกเป็นมุกในตีบานละอ่อนภาษาปนาให้เอาไว้ได้สำคัญนั่นคือขนมเนียมเจียปวดได้ยืนจนมาจากชนาทยืนแต่ตามด้าน แต่เลยไม่คมในจับชนอตถ้าอ่านวัดโกนโยบายได้ครวนบานสัญญาขนมเปรโรคสมเด็จชนอตนุบานปนาให้ครองเยี่ยมเยี่ยมจีเนี่ยมาจับชนอตได้ยังเตยยัวถ้าตาเกิดกาดาวเทียนคมไม่คมเจ้าสังกัดหรือกองประสาคมกองประสาสังกัดดาวบ่มเป็นนุตามเนียนพอบิบะเมียนสมัติเพียบลัตเพียบปนา สมเด็จท่าตีมุ้ยยังต่อยยัวจะเหลือโกกาโนโยบายการกรมเจ้าสังกัดหรือก็ไม่คมหรือก็กรมประชาคมสังกัดนู้มองปีกันละปะได้เมียนโกนโยบายบางตัวเลี้ยโกนโยบายได้เมียนการตามด้านในระดับพอลในการอนุวัตบานล้อคือปุ๊กไอ้ไอ้เธอขนมกรอบโกนโยบายตัวใบแต่ใบเขมรใบจ้าพระบัตรปิศาจยานากระดอยปนท้ายเกมเมียนครึ่งในโกนโยบายบ้านหนอออกมาท่า คมนี้หนึ่งจู้สำรวจออยเมียนปะในทานละอ้อให้หนึ่งกลมจัดในอำเภอปกกระลุยปะปูนิยมการน่ะถนัดขณะปะถนัดเลือดดักโกนอยู่ใบในชาวบ้านเนาะให้ถนัดเลือดได้จีไม่ดักนองกับปูก่อเมียนตำลาเพียบมันเมียนอำเภอปกกระลุยเต้คือกรมประชาคมหรือก็ไม่คมนั่งกี่อาชีพบ้านไหนยังยืนเติมมือแต่เลือดโกนอยู่ใบหรือบอกขณะปะนุ่มมวยจีอันเลือดได้เนี่ยบัชนอตไปเจียบรอดในบัชนอตแต่เนี่ยตามด่านนั่งเติมอยู่ตีมวยให้ตีปีคือสมัติเพียบ คือทัดนเลยจมเลยดังให้นักเพียบใบฉลาดรองกาบผมเป็นกาเงียเกี่ยวแซกนองเลียนเกียขณะดักนอมเมคมสังกัดคือเตรียมใจเพื่อการเกี่ยกล่อมแต่ยังหาทางเพื่อการเกี่ยทีมเบิกเพื่อทางในขณะคมสังกัดยังเตรียมใจทางสำหรับชนอดได้เกี่ยเนื้อเกี่ยเนื้อแบบสะมามากเกี่ยโยจำนวนสำหรับชนอดถึงอ้อโบกโจเนี่ยบานประมาณให้เกี่ยโยแต่ใจนึ่งจำนวน ไม่คมนกนกคมนุ่งไอ้เราไปกระจายให้มันเคยหลัดพอลให้หลัดพอลนุ่งมันเคยโยกมาแจ้งแต่ตามกระนั้นปะในมือหนึ่งมวยบ้ากระนั้นปะนุ่งเมียนจำนวนหลัดพอลนุ่งบานจำนวนได้กระจายอยู่เรียงสำหรับชนอดในนั้นจำนวนไม่คมนุ่งมันในตะเกียบบ้านเจ้าสังกัดมวยหรือก็กรมประชาคมสังกัดมวย เพราะฉะนั้นเลือกคณะนี้ให้ได้ที่เลือกคณะเอาไม่คมเจ้าสังกัดกรมประชาคมกรมประชาสังกัดคณะกรมเขียนนู้นเพื่อการจิตกรมเพื่อการจิตทีมเวิร์กเพราะฉะนั้นไม่คมเจ้าสังกัดหรือกรมประชาคมกรมประชาสังกัดนู้นเราอาศัยประจมคนเดียวกันประจำให้มันอายประกันเรื่องในการนโยบายตีดังใบบ่มแร่ไปเจียปวดร้อนนึกอ่อยบ้าน เพื่อประกอบเกียรติได้แต่ตามไว้ได้ครุ้นบันดาลใจจะโกงการให้นางตามไว้ได้ครุ้นบ้านสัญญาลงไปหรือนาการรบสมเด็จชนอดให้จำนายจิตใบคือ
ឆន្ទៈនយោបាយឆន្ទៈនយោបាយនឹងសំខាន់ណាស់ទៅគណៈបកនោះមានឆន្ទៈនយោបាយមេឃុំនិងកាត់របស់ខ្លួនក៏មានឆន្ទៈនយោបាយល្អដែរហើយចំណុចទី4គឺលទ្ធភាពលទ្ធភាពគឺថាវិការហើយចេះបញ្ជាក់ថាម្ចាស់ឆ្នោតដែលជាអ្នកបោះឆ្នោតនឹងគឺយើងអាចយល់ជាក់ស្ដែងទៅលើលទ្ធភាពនៃមេឃុំចៅសង្កាត់ក្នុងការរកថាវិការការរកថាវិការនេះគឺនៅក្នុងគោលនយោបាយគោលរបស់កម្ពុជាយើងថាវិការក្នុងការវិវត្តឃុំសង្កាត់កន្លងមកគឺយើង
กจำนวนตัวครูนมาหนาลายตีอันนี้มายังเปรียบเทียบเตาปฏิเสธเซ็งคือคมให้หนึ่งสังกัดเกณฑ์เงินหลักเทียบขนมกาโรคจำนวนตัวครูนโดยเกี่ยปวนหลอกอปวนตะลือตมเน่งหรือก็เสวากรรมเซ็งโดยเจตสจอหรือก็การวินิจฉัยตนขนมคมนุหรือก็ปวนตะลือเจ้าหน้าตรอบมันได้การไปเจอยังอตอนเมียนเดชโดยเฉพาะเมคมจ่าสังกัดคือเปิงไอแต่เลือรถถ่ายบาลจองเก่าสับเพริยให้ดับเพริยเทียดคือเปิงไอแต่เลือองค์การกลางรถถ่ายบาลให้หนึ่งจำนวนไปสับรถจวนโดยเฉพาะจำนวนนี้ยังสำคัญให้สำคัญเมื่อเทียดคือประเบียววัดระบบเมคมจ่าสังกัดก็นั้นเพียบหลายเจริญมวยได้แม่นอ่อนน้อยพอลกองการบังเป็นกระตับกระกันให้เจียบใส่ยังไงย้อนเมคมจ่าสังกัดให้หนึ่งกรมประชาคมกรมประชาสังกัดนู้ก็เมียนจีวัดแต่เตยบริโภคเตยตัวตู้เตียนหาเตยเมียนจำนายประจำไทยเมียนกรูซาเมียนปปวนเมียนโกนหินจังไรเพราะฉะนั้นจำนายที่อันนี้ก็เตยกาจำนวนกบกวนไปซ้อมหลวมจะเลือตีบซาอติพารณาตุ่มนิ้งลำไว้อ้อยเมคมจ่าสังกัดก็โดยจะกรมประชาคมกรมประชาสังกัดนู้อายเมียนจีวัดโรนเอซ้อมร่มโครงการผมเป็นตัวตีผมรับไปเจอปวดจำนายนี้ไปเจอปวดไม่จัดชนอตเตยตาด้านให้เตยยลวิสานเพียบเจ็ดสดายปัญหาไว้ได้สำคัญนุคือเจตนาชันเตียนโยบายธนเกียรติดำไว้ดอลลำนาอ้อยเมคมจ้าสังกัดไอบานปิงลิงมันบานมาเลยเพียรอยเต๋อก็ไอเมียนกาการปีหาสับแต่หกสับเพียรอยแต่จัดสับเพียรอยนงกากรมรับรอชนำก็เรามองยังเคยท่าคณะปะนโยบายแต่งปีเมียนกาจุดเจ็ดดังดอกเนี้ยเรื่องถ่ายกาดอลกะละเลียนแต่อ้อยคมในมวยหนึ่งมวยยังเคยท่าคณะปะสังเกตเจ็ดนกนงโกนโยบายระบบคล้วนเตี่ยท่ากะละเลียนนี่คือเมียนในถัดตัวแต่คล้วนดักนมเรียกรถถ่ายบ้านหายเมียนสำเร็จนงสับเพียเพียจานดับใบอันอมัดฉบับอนุมัติฉบับให้บ้านอนุมัติทางการนั้นตามกรอยตัดเตียนอันนี้คือที่โกนโยบายระบบคณะปะสังกูจิตบานวนนะคือเมียนเนี่ยขั้นระบบครุ่นแล้วไปในครุ่นเชียร์สโนตเติมครุ่นดอลอ้อยกะลาเลียนนลาวันได้เจอโกกาเย็นเคยท่าโกนโยบายกะลาเลียนนลานี่คือเจียกาบักเวียงโนนหรือก็บักฟีสำหรับเชื่อมต่อโรคกาดอลอ่ำนาจเตียงสมัติเพียบเตียงหลัดเพียบดอลกากรบโรงถนัดกรองเจียดคมสังกัดใบบานจับบานลวดดับใบอ้อยประเทศนี้เมียนกาเปรียบวัดเมียนในรันตระเพียบเตรียมการในจังหวัดสมเลิกผมปีเตี้ยเจสเพียสัตว์หรือก็เหมือนเจสเพียสัตว์ได้เจียเปี่ยมมัดดาลไอดอมสนใช้กดเงินภาษาทาบจองกำจัดอำเภอปกลุยคือกำจัดไปเลยจากกรองแต่บจองอภิวัตเศรษฐกิจคืออภิวัตไปกรองหลังเลยจำนวนนี้คือจะบานวนนะบานวนนะท้าสมัยคณะปะโยบายถึงอ้อกวดไปเจงโยโกนโยบายนี่ต่อปลาอำเภอปกลุยยืมเหมือนไอ้ตือจับจองมนุษย์ปีใบรอยเนี้ยด้วยกระลังมอกยังเคยไงเอาเพียบมวยชั่วโมงถ้าเอาเพียบประชังเพื่อปกลุยตั้งจับกรมสมาชิกองค์การสังคมสิวลพวกแต่จอดประกันท่าสกปันสะใสหรือก็สกลุยเองจังเตยนี่คือที่ตลาดกาพิจิกากัดตุ้แบบนโยบายสับสับว่าถ้าอำเภอปกลุยได้ยังแต่ดอกสายคือปีเลยจากกรอบบันในท้าเนี่ยแต่เนี่ยอำนาจจับปีนโยรันไตรอปะนโยรันไตรรันไตรรถเลขาธิการเซ็งๆเนาะได้จีเนี่ยมีอำนาจกัดเกณฑ์ฐานกาบันจานรบมือรบแซนรบเลี้ยนหลายเนาะได้ยังแต่จับอารมณ์ไปช่วยอำเภอปกลุยยังกำจับปีละเลื่อมมาครองดึงยังเหมือนไอ้แต่จับปุ่มเหมือนไตรเป็นลิจราจรเนี่ยปีเนี่ยสกเลยติดตัวไอ้ยังฐานหนึ่งปกลุยแต่ยืงแต่งกุยเลยก็ไอ้นู้ยืงมันเมื่อครุ่นไหนนึ่งกาได้ยืงกับจัดเปิ้ลปุ่มลุยคือกับจัดปีเลยจอกกรอมนี่เบียดโดยนึ่งสับเพียสัตขมายืงในเยธาเนี่ยแต่ลุยเกียร์นั่นคือเนี่ยของกุยก็ไอ้นักนองเส้นตะเกียนักนองกายอะไรเดมันเส้นตะเกียนั่นคือเนี่ยลุยเกียร์ในคลังดังนั้นขยมการนักสมบัติขึ้นท่าเตี้ยติดแต่ลกแอดัมสนชัยเมียนภาษานี่คือตำรวจใครกอมตรงแล้วยึดอาวุธเศรษฐกิจยึดตัวอาวุธปีธนาคมสกัดนี่ตัวโดยเฉพาะขั้นการตลาดเลี้ยงมันจะร้อนดิประหารจีนมาเพย์เพียร้อยในผลิตภัณฑ์สำหรับพอสอสอเลยโดยเฉพาะ
20%ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចចាប់ពីថ្នាក់ក្រោមឡើងទៅថ្នាក់ឃុំនិងការទៅថ្នាក់ជាតិដោយការកាត់បន្ថយនៅចំណាយថ្នាក់ក្រសួងផ្សេងៗគឺយើងអាចធ្វើទៅបានហើយជាលទ្ធភាពដែលគណៈបព្វជិជនទៅទៅពិចារណាមិនអាចរក្សាគោលនយោបាយចាស់គម្រិលដោយការគម្រាមកំហែងដោយការគ្រប់គ្រងបែបបងធំបងតូចតទៅមុខទៀតបានទេព្រោះថាកម្លាំងយុវជនឥឡូវនេះគឺមានកាយយល់ដឹងច្រើនហើយមានការផុសផុលច្រើនក៏ដូចជា មានសតិស្មារតីសតិបញ្ញាមិនចេះខកខ្លាចហើយស្អប់នៅអំពើឲ្យយុត្តិធម៌នេះជាចលករថ្មីមួយដល់អសម្រាប់ចលនាប្រជាធិបតេយ្យនៅកម្ពុជាឈានទៅរកការបោះឆ្នោតឆ្នាំ2018ហើយក៏ជាកាតាលីករមួយសំខាន់ដល់គណៈបកប្រជាជនដែលជាគណៈបកកណ្ដាលណាស់ក្នុងការកែប្រែខ្លួនឯងធ្វើកំណែទម្រង់ទឹកប្រកបមានឆន្ទៈនយោបាយទឹកប្រកបហើយដែលល្អបំផុតនោះគឺចាប់តាំងពីថ្នាក់លើចុះមកដែលធ្លាប់តែដឹកនាំ23 30ឆ្នាំនោះហើយគួរតែចូលត្រែតហ
ខ្ញុំសូមជម្រាបសួរដល់លោកអ្នកនាងមិត្តអ្នកស្ដាប់ទីទីមេត្រីយើងខ្ញុំនៅមានស្វែងយល់អំពីទស្សនៈនយោបាយប្រកាសនិយមពីយុទ្ធសាស្ត្រឃុំសង្កាត់យុវជនខ្មែរចំនួនថ្មីនឹងការបោះឆ្នោតជាតិឆ្នាំ2018នៅពេលនេះក៏សូមសង្ខេបបញ្ចប់តែប៉ុណ្ណេះហើយលោកអ្នកអាចទៅស្ដាប់នៅភាគផ្សេងៗរបស់ខ្ញុំកាលណាចាំបាទដោយចូលទៅកាន់ www.sopphonseng.info ឬក៏ផ្សេងទៅក្នុង Google Cambodia Leadership Skills ហើយនឹងឃើញបទវិភាគរបស់ខ្ញុំកាលណាចាំបាទភាពផ្សេងៗជាច្រើនស្រាប់ថ្ងៃនេះខ្ញុំកាលណាចាំបាទសូមអរគុណនិងសូមអរគុណសូមក្រាបថ្លែងបង្គំលានិងសូមជម្រាបលាបាទទោះបីគណៈកម្មាធិការជារៀបចំការបោះឆ្នោតឬក៏ជបហាមមិនអោយមានការប្រកាសលទ្ធផលបន្តអាសន្ននៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មុនក៏ជបប្រកាសជាផ្លូវការក្តីក៏ហ៊ុនសែននិងក្រុមបកកណ្ដាលអំណាចន
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនជាសម្លេងអ្នកជាតិនិយមពីចុងក្រោយនេះបានធ្វើឲ្យលោកហ៊ុនសែនត្រូវបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាទទួលបានចំនួនអាសនៈមេឃុំច្រើនសង្កាត់ច្រើនលើសរូបមន្ត 56មួយដែលទោះបីជារបូតអស់អាសនៈជិត5%ទៅកាន់គណៈបកសង្គ្រោះជាតិក្តី បានមកដោយការគម្រាមកំហែងនិងរារាំងតាមវិធីជាច្រើនមិនឲ្យប្រជាពលរដ្ឋខ្មែររាប់លាននាក់អាចចូលរួមបោះឆ្នោតនេះបានផ្ដោតអំពីបញ្ហានេះលោកព្រំសានូរ៉ាប្រធានក្រុមប្រឹក្សានាយកនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងសូមជូនបទវិភាកអំពីយុទ្ធសាស្ត្រសំខាន់ៗដែលគណៈបកសង្គ្រោះជាតិអាចយកមកអនុវត្តដើម្បីឲ្យបានឈ្នះក្រុមបកហ៊ុនសែនក្នុងការបោះឆ្នោតជាតិឆ្នាំ2018ចាសសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដ
ខ្ញុំព្រមឆៅនារ៉ាប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកលទ្ធផលនៃការបោះឆ្នោតបណ្ដោះអាសន្នអស់លោកបានជ្រាបស្ទើរតែគ្រប់គ្នាហើយគឺថាគណៈបកចំចោះបានប្រែ៤៧មេឃុំនិងគណៈបក យកពីភាក៣ទៅវិញបានសក្តិថាវាមកពាន់៨៧យើងឃើញថាគណៈបកប្រជាជនគេនៅតែលើពីភាក៣អានេះបានសក្តិថាយ៉ាងដូចម្តេចបានសក្តិដូចជាខ្ញុំជម្រាបបងប្អូនពីលើកមុនថាគេបានគិតទុកជាមុនហើយស្រេចថាគេធ្វើម៉េចក៏គេតែតែឈ្នះយើងដែរឥឡូវគេវាយយកក្រុមប្រឹក្សាពីព្រោះមេឃុំចៅសង្កាត់នេះជាអ្នកទៅបោះឆ្នោត ជ្រើសរើសស្រុកជ្រើសរើសខេត្តហើយគេនឹងជ្រើសរើសក្រុមប្រឹក្សាបរិណាចក្របកទាំងអស់ដែលធ្វើគឺថាត្រូវឆ្លងកាត់រដ្ឋសភាហើយទៅសម្រេចដោយក្រុមប្រឹក្សាបរិណាចក្ច្បាប់ខ្លះត្រូវការពីភាគ៣ដូច្នេះហើយគេយកឲ្យលើសពីភាគ៣ដើម្បីគេគ្រប់ច្បាប់ណាដែលគេមិនចង់ឲ្យចេញទោះបីជាគណៈបកសង្គ្រោះជាតិឈ្នះនៅសភាក៏មិនអាចទៅឈ្នះនៅក្រុមប្រឹក្សាដែរដូច្នេះហើយ បានសេចក្តីថាគេវាយយកក្រុមប្រឹក្សានឹងបានហើយមកដល់ពេលនេះនេះជារបៀបដែលគេរងធ្វើតាំងពីដើមមកសំណួរដែលយើងសួរថាតើយើងមានសង្ឃឹមទេថានៅពេលបោះឆ្នោតសកលឆ្នាំ2018តើគណៈបក
Sông cổ chiếc ai miền lâu chứ nè, cả nạ bạc của chiếc chôn đại rửa tế. Châm lõi tha, vì ai thua tất cả, ta thua được việc mạch. Tí mùi, nhưng khơi tha bà chiếc bộ rõt đại bàn tự bỏ xin áo vì miền phải sắp phẩm bơ lực phía rồi. Này châm nôn nghe cho xung mô. Hay châm nôn nghe cho xung mô tầng ơ nâng, có vì phải sắp phẩm bơ lực phía rồi. Này châm nôn bà chiếc bộ rõt tầng ơ đại. Đối chứ này hai bà chiếc bộ rõt đại bàn tự bỏ xin áo nâng, vì bàn tại chất sắp phẩm bơ lực phía rồi. Rõ bỏ châm nôn bà chiếc bộ rõt tầng ơ tế bên ơ sau mà phê bay phía rồi tiết đại mà nước mình toàn bàn tự bỏ xin áo. Nóng nông rùm miên bà chiếc chôn đại tàu phơ ca nợ bỏ tích. Còn tại, vì chia chuôn đại nâng khổng sọc hơi để mình ai bỏ xin áo bán này. Hắn ý chia cần lực đại dương trâu tự thư giảng mách hỏi bán vì chia phổ rộng tổng hỏa nâng miền sở thị tự chuột xung mô. Hơi, ai nâng tự bỏ xin áo cao. Tí mùi, tí bí, cứ tha, cái nạ quạ sẵn cổ chia nâng tự thư tam sẽ đại dương bán sẵn gia. Học mà tha dương sẵn gia tha mình miền bơ phụ lùi chui vì chia phổ rộng phư bột công nạ phư sẽ đòi miền dâu lùi dâu cả. Hắn ý chia rương đại mình bị bạ phư chui. Rọc xa, phá lực tập hòa bọc quạt, bọn phá ôn được nông sọc nâng, chạy, phẩm lệ, tập lụt, tập đô, cá chuối đô bọc quạt nâng ai quạt, rô mà chua bay, rô bạ chùm nô bàn chân chứng mừng. Hắn ý cứ chia chục chay, bởi cả nà dân thừa nâng cứ thả bàn chục chay ấy. Hai mũi tiết thì bấy cứ trừ thua giang đôi bên này, ai dụ ở chuẩn, ai bánh nhỏ vọn. Ôi nẹ miên sầm mặt tập hiếp chôn màu rùm thua ca cho mùi cơ nạp bạc nâng ở bạc tràn bằng hai phí sầm mặt tập hiếp rồi bỏ dường. À nâng hai cứ chìa cực lực để thua ôi nẹ sầm kết ca thằng ốc và chìa bỏ rộn thằng ốc mơ khơi thả dương miên sầm mặt tập hiếp. Ai nâng đập nôm và tê tàu tam sẽ cái đây sản gia tàu rộp và vô tà nạp hiếp xây để dương trọng bàn. Hỡi nâng bằng hành mù lợi thàn, bằng hành vì là tập hiệp để dương ai nâng đọc sai bánh hà và tự chế thông thông tỏ tên bục tiệt. Ní cứ chia cần lực bay để dương ai chủ cảm. Ní cần tài chia cần lực để cần hạ bạc xong cổ chiếc tài phở. Tại rước này xong khánh cứ bật chia bộ rộng mại khu này để chỉ nẹ phở. Được chúng ta hỡi chúng ta nơi mà phây bay phía rồi tiết đó. Đây mình ai tự bỏ xin áo bán đòi cho cả nà mũi. Cứ bật chia bộ rộng nâng hai chia nẹ mà chả xin áo. Bật chia bộ rộng nâng hai cứ chia nẹ miền này. Cứ chia thó mức chia nẹ miền bẩn. Để ai mà đọc sài bánh hà không ai dơ nâng ở rùi phí. Chụp nào sắp tháng ấy này, chụp nào đại là kỳ lụi chết dương, chụp nào đại là kỳ vô bục lùi để xây sắp cực đó, để dương đằng nó khá kèm bài thở thả thì bài tế. Phần đây phần tức và chia phô rớt, thứ ba và chia phô rớt, sắp cực năng cặp rây phật xa xây hồ hai chân. Đối chứ này hai, thò mực tương ổn năng hai, nẹ miền bọn tương ổn năng hai, để mà phây bay phía rồi tiết á, để mình toàn bàn chô khuôn màu chui, đọc sài bài nhà bà tế. Và năng hai, cứ chia chậm lại thông dương kê một phần. ขมิ้นเนี่ยน่าอาจช่วยดอกสไลด์ประเทศยืนกลางปีออกลูกนั่นเองปัจจัยท่าคณะปะปีช่วยกีหนึ่งคำปรังตุกยืนทูมิดกับเอายืนจบสมกับทูมิดกับเอายืนตบบอสเอาเกิดทูมิดกับเอายืนเมียนสถิตเมียนกาเมียนใส่ใส่ได้เจียสถิตระบายยืนนั่งกีหนึ่งคำตุกกีหนึ่งคำบัดกีทัวยังน้ากับเอายืนอายจะรอมาจูบใบหนึ่งเกิดปัจจัยบ่ยืนเจียมจ่าชนะเอาเทายืนมันคำปรังตุกโร การดาสนามต่างอ้อสำหรับโยตุโจชมัวนั่งเจียกรมหอระบบทอมกตังอ้อเนียงให้ยังมันบานบ่มปิงกาตับกิจระบบยืงเจียเนี่ยใส่หาเจียบ่ยืงเจียทอมกปัตตะกอดเตยไอ้จำพวกเนี่ยทวีการรูปจักก็โดยที่เนี่ยได้คือเธอยืงมันอายหนึ่งท่าไอ้เขียมในทวีการเขียมเอาเขียมชกไอ้เขียมมันอายจะบอชนาเกิดอันนั้นคือเจียเรื่องใดมันตรึงมีเยธาโดยที่ในที่ยืงแต่จะร่วมสู่ใบสำหรับโยจุกใจเจียกาประดิษฐ์เนี่ยจัดระบบยืงยืงตรึงแต่เฮียนแหลบบังแต่ช่วยดำใบดอกสไลปัญหาเจียไอ
ังน่าอ้อยบานตลอดมอวิบอชนาอตตะการหอยจมพัวเนี่ยน่าได้เจตคลายเจตหยุดเจตไอ้นั่งคือท่าอันนั้นก็เจียการแต่ประกาศระบอบบองโอนได้แต่ฉบคลายฉบหยุดแต่มอบอชนาอ้อยกันนะปะสังกูจีดดามใบอ้อยยื่นเมนหลัดเพียบดอกไรปัญหาจีดแต่อนาคตเก่าหอยจมพัวเนี่ยดักหนอมระบอบกันนะปะสังกูจีด
จับไปทั้งไงนี่เตอร์เราโหดคือถ้าเตอร์บังไฮบังไฮปีกาคอมปรังระบอโรยอดีห่อโจลถึงขนมคุ้มนาหมวยยืนน้อมเคลียร์เตอร์ทัวร์บังไฮกีถ้าเตอร์ได้ในขนมคุ้มได้ยืนทัวร์นั่งยืนทัวร์เตอร์วิบานเจนอย่างไม่ประกาศหลักตะพอนขนมคุ้มนั่งไปได้ยืนทัวร์เตอร์เฮ้ยนั่งบังไฮไปเจียบปรดอดีเคยได้ในคุ้มในบานปนิคุ้มทำไมมุ่งเจียบบานปนิคุ้มทำไมมุ่งเจียบบานปนิบังไฮกีบรรโตบรรโตบรรโตเตอร์อันนั้นเวทเทอร์เอาไปเจียบปรดนั่งกันแต่
ពីបីលានទៅបួនលានអ្នកយ៉ាងតិចហើយនៅតាមឃុំសង្កាត់នៅតាមមណ្ឌលបោះឆ្នោតផ្សេងៗហ្នឹងយើងត្រូវបង្ហាញពីសមត្ថភាពដែលយើងអាចដឹកនាំទៅមានការចម្រើនរុករោដោយសារលើយើងអាចកាន់បានឃុំខ្លះហើយបង្ហាញនៅតាមឃុំហ្នឹងទៅអានឹងជាឧទាហរណ៍ដែលគេនឹងអាចយកទៅប្រៀបធៀបនៅពេលយើងឈ្នះឆ្នោតហើយ ហើយមានទៀតធ្វើយ៉ាងដូចដើម្បីអស់ទាញយុវជនអស់ទាញបញ្ញវន្តឲ្យចូលមកខាងយើងឲ្យបានច្រើនដើម្បីជួយឧបត្ថម្ភធ្វើការរបស់យើងនឹងឲ្យប្រជាពលរដ្ឋឃើញយ៉ាងច្បាស់លាស់ចំណែកឲ្យប្រជាពលរដ្ឋវិញគឺថាអ្នកធម្មកទាំងអស់អ្នកមានបុណ្យទាំងអស់ត្រូវតែខំពុះពីគ្រប់មជ្ឈបាយធ្វើយ៉ាងដូចរោកណ្ដាស់ស្នាមសម្រាប់ធ្វើការចោះឈ្មោះនឹង ឲ្យបានគ្រប់គ្រប់គ្នាបើមិនបានគ្រប់គ្នាទៅឲ្យបានយ៉ាងច្រើនបរិមាណឲ្យលើសពីមួយលានមុនពេលបោះឆ្នោតនេះទៅមានតែឡើងយើងគណៈបកសង្គ្រោះជាតិបាន3លានដូច្នេះយើងត្រូវទៅរយ៉ាងតិចណា4លាន4លានកន្លះដើម្បីឲ្យឈ្នះគណៈបកប្រជាជនដែលមានឥឡូវ3លានកន្លះហើយនោះនឹងអ្នកដែលធ្វើការនៅបរទេសទាំងអស់ហ្នឹងក៏ធ្វើដូចដឹកនាំគ្នាចូលត្រឡប់មកវិញបោះឆ្នោតទើបយើងបានជោគជ័យ សូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អ្នកមានបុណ្យធម៌មកទាំងអស់ជាទីគោរពសូមជម្រាបលាទស្សនៈបុគ្គលិកអំពីជីវិត បច្ចុប្បន្នកសិកម្មភាគរយនៃប្រជាពលរដ្ឋខ្មែរគឺគោរពព្រះពុទ្ធសាសនារដ្ឋធម្មនុញ្ញកម្ពុជាក៏បានចែងថាព្រះពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋនាពេលសព្វថ្ងៃនេះបើនិយាយអំពីកតបកិច្ចរបស់បុត្រធីតានៃពុទ្ធបរិស័ទជាទូទៅវិញត្រូវបានព្រះពុទ្ធសម្ដែងឡើងដោយចែកចេញជាបីជំពូកដែលជំពូកនីមួយៗមានលក្ខណៈសម្បត្តិខុសៗគ្នា លំដាប់តទៅនេះព្រះដេចគុណបណ្ឌិតហុកសវណ្ណប្រជាអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាល់នៃប្រទេសកាណាដាមានធិរៈដីកាបំភ្លឺពីស្ដាអំពីរឿងនេះដូចតទៅអូបច្ចុប្បន្ននេះបញ្ហានយោបាយបានធូរស្រាលខ្លះហើយដូច្នេះពេលនេះសូមលើកយកពាក្យចាស់បុរាណខ្មែរដែលនិយាយស្របតាមនៃរបស់ព្រះពុទ្ធសាសនា អំពីគុណមេត្តាបិតាយ៉ាងអំពីលក្ខណៈនៃបុត្រធីតាប្រុសស្រីតើកូនប្រុសស្រីមានចែកជាប្រមាណប្រភេទតើកូនត្រូវតបគុណមេត្តាបិតាដោយម្តេចខ្លះកូនដែលដឹងគុណមេត្តាបិតាហើយធ្វើតបនឹងកូនដែលមិនដឹងគុណមេត្តាបិតាតើកូនទាំងពីរពួកនេះត្រូវទទួលសុខទុក្ខផ្សេងគ្នាយ៉ាងណាដោយចាស់ បុរាណខ្មែរជាពុទ្ធសាសនិកជនដូច្នេះហើយបានជាការពោលពាក្យជាបទកំណាព្យជាពាក្យព្រេងបណ្ដៅតែងតែតកតងនឹងពុទ្ធសាសនាដោយសូមលើកពាក្យខ្លះដោយពោលអំពីគុណមេត្តាបិតានិងលក្ខណៈនៃបុត្រធីតាប្រុសស្រីដោយពាក្យខ្លះតទៅនេះម៉ែឪនៅផ្ទះកូនទុកជាព្រះដោយព្រះឯវត្ត ត្រូវកូនសំពះផ្ដល់អាហារជូនគាត់កុំឲ្យលោកអត់បានបុណ្យច្រើនណាស់ជាពាក្យណែនាំថាម្ដាយឪពុកទុកដូចជាព្រះនៅក្នុងផ្ទះគួរកូនប្រុសស្រីគោរពបូជាដោយជូនបាយទឹកនំចំណីដល់គាត់នឹងបានបុណ្យកុសលច្រើនណាស់ម៉ែឪមានគុណណាស់មិនសំពះខ្មាស់អៀនដៃអ្នកក្រៅដទៃបែរទៅជាសំពះបាន
คือเนื้อดอกไตอาจสมได้สมเปียบานจำนายไม่เอาครูนได้จึงเนื้อเหม็นกุนใบเตยเสียมันสมเปียบดายอุปกหนึ่งกุนใบดอยครูนหนึ่งสมอลครอยคอกลมแดงดอลกลมทกอลโตเนื้อเหม็นกุนคือเสียเปียเป็นบดายอุปกหนึ่งกุนโดยสมอลหนึ่งครูนไอ คือเมียนสายเชียมแต่มวยโดยชนะบ่เคยบดายปกทั่วคอกูรำลึกมันกูทกเอาโตโลกลายมันลุกในปรึกษาต่อจะกายมันลุกอภิมลายเมียติกาวิเศษเลอะมันลุกปรึกษามันลุกครัวจ้าประสาเลอะจะเปรียบปรับท่าอภิมลายจะตีชโลกเอาในโกนประสัย ประสาเชียมลบไปประสาเจตีชโลกรในนตำนานมาเอาเมียนกลมกลมเมียนตำนวนทวนโดยพระตุปีขมิลไปหนึ่งสองกลมลูกตึงปีเมียปนกรีไลปุ่มสองในเจเปียปริบกลมเมตตาเมตตาทวนโดยเจแผ่นใดหนึ่งเมียปนพนมกอดไลปุ่มสมาคุณเมตตาเมตตาลายมาได้ปุ๊บเกลือกโกนโดย จงวาประดิ่งจงไหลโกนหรือลึกอุปกรณ์ได้วิ่งโดยประแปรกรอยนี่ในเย่อมปีมาได้อุปกรณ์เกิดมรกรเปรียบโดยจงวาประดิ่งคือไตรจงวาหลอดแต่งเคลียฉลาดโจษตาลังไอโกนหรือลึกมาได้อุปกรณ์วิ่งโดยประแปรกรอยคือกลมรอเกิดหมอกอุปกรณ์ได้นะ ขออาเจตเปรย์เจตเจตจำอปุปปตสนามอักษรกรรมเจนเดชเวยในจิตเปียบันโตบทติดาประสัยคละมันสนับมังกรได้ปุกแต่แนนน้อมตระลอเอเปียอักระเจตจำอาเวจิตบทเขาบุญพจน์ตั้งปีขมิ้นประพฤติขอบเส้นเสยเบลยังไว้ได้มันสนับ มันสลายเจ็ดกำเนิดหลวงปีขมิ้นดาจ่าสลับตรำเต้ามันสลับโปรยติดพระจังยกทนายนี่ในเย่ยองปีโกนประสัยได้มันสลับดมบอลเมื่อปุ่มได้อนุเจตบดสลดบ่มพดสนกปลาประกอบกาประสาดาวแต่ตามหลงอ่านเอาประดาวแต่ตัวเดียวเจ็ดเลยโลสกอลกอบเรา เตรียมทวารตามกรบเหล่ามันเสาพลิกดำบ่เมียนนิเสบบทภาษาติปีได้สนับบังกรบอภิมดายอเตเจตบทลอบอลสดสกอลสันเตียนงอมเอาเตลเปียนเชียนตะรกไงศพนิเสบบทประเพณีใบได้ลอบังพดเจดังนึ่งปุปลอเจียมอภิมดาย อายแนนอมอภิมดายตุรกเพลศักดิ์รสสุขสันติเพียบจิตปิศาจอายแนนอมอภิมดายตุรกปานเปลี่ยนบานอาวะทะเลจบกรอมประพฤติพร้อมแต่ขางคออติเจียนเมียเยตขปุอนุนุยางกันดาลคือประพุทธใจบดเจียบใบประเพณคืออาวะเจตบด บทเดิมเมียนนิสัยเช็ดกำเนิดจำนวนปีเจ็ดดาวอันเจียงปุ่มบดายอนุเชตบทบทเดิมเมียนนิสัยมาหนึ่งปุ่มบดายอัตเชตบทบทเดิมเมียนนิสัยขปุ่งเจียงปุ่มบดายเนจดังขมาสมัยมุนเนบันเตกบาลโปลปีกุลเมตนาเมตดาเสียบบดกะกัตเตธาภูมิโทภูมิศกภูมิบนตมุกโกนรกปุ่มเตา มันสนับเบียจ้าเตสนาไม่เอาแต่จงอ่อนเพลาปรากฏประสริแต่โกนเหมือนดังจรณะแต่ครั้งนำไม่เอาสดใดตามปิดกูสนับโซสับสมใดโลกหายกบใบกรบโบเชียโดยสนับประซองลุมอดอ่อนอ่องบังกุมบวนเตียประปดดักบวนตะทวนเนียมเบียเจียปกเบียจ้าโลกครูขางดาว คือประพุทธเนียมเมตตาบิดาทาเจียปปเปียจา
ថាអាចារ្យខាងដើមប្រលោកបានបង្ហាត់បង្រៀនកូនឲ្យចេះនិយាយស្ដីមុនគ្រូដល់ទីទាំងអស់ប្រពុតដាក់ឈ្មោះបាលីពិរោះបពតិវីទេវតាខាងដើមអ្នកផ្ដើមរក្សាបុត្រីបុត្រាហៅទេវតាផ្ទះគឺម្ដាយឪពុកជាអ្នកម្ចាស់ស្រុកកូនមិនសំពះម៉ែឪទូមានឈ្លានពានចង់ឈ្នះសត្រូវនឹងព្រះកន្លងអាត្មា គឺប្រពន្ធដាក់ឈ្មោះមេដាបិតាថាជាពពតិវីប្រែថាទេវតាខាងដើមពាក្យដាស់តឿនកូនចៅថាត្រូវធ្វើបុណ្យខ្នើកម៉ែឪស៊ីកើតកំពុងស្រេកឃ្លានម៉ែឪរស់នៅកូនត្រូវធ្វើទៀនបំបត្តិក្តីឃ្លានហៅធ្វើបុណ្យខ្នើកហៅបុណ្យខែភ្លឺកុំចាំគាត់ឈឺបរិភោគលែងកើតជូនគាត់ការជាហៅធ្វើបុណ្យខ្នើក គាត់បរិភោគកើតបានជាងសំណួយគឺគ្រាន់ប្រស្រ័យគួរជូនបាយទឹកនំចំណីដល់គាត់តួនគាត់រស់នៅមិនតួនជារីមានជំងឺធ្ងន់ពាក្យបន្ទោសកូនចៅថាកាលគាត់រស់នៅព្រឹកល្ងាចដួលក្តៅស្រេកឃ្លានអស់ចាមិនគិតជួយគាត់ឲ្យអត់អាហារឲ្យតែធ្វើការចាំផ្ទះឲ្យគេចំណីត្រីសាច់ចង់ស្ទើរប្រកែកអត់ជូនគាត់ទេ ដល់ឈឺផ្ដេតផ្ដេតហេតុមហេតុទៅចរដេកជុះទៅគេជូននំចំណីទាំងចិត្តទាំងឆ្ងាយមូលមកសួរម្តាយទាំងប្រុសទាំងស្រីទូរ៉េននំប៉័ងសម្រងថ្មីថ្មីម្តាយឈឺលែងស្ដីរឹងទឹកគៀមស្ងួតកូនហៅថាម៉ែម៉ែស្គាល់ខ្ញុំទេបាននំចំណីម្តាយពោលខ្សោកខ្សោកគ្រៀវគ្រែងឆ្លើយត ថាអើឯងមកម៉ែអនណាកាលម៉ែមិនឈឺមិនមានជំងឺនោះកូនរលគ្នាមិនអាណិតម៉ែនោះម៉ែជារាទៅកូនរលគ្នាមករុញបញ្ចូលនេះនិយាយពីកូនលោកម្ដាយឪពុកឈឺចិត្តដាច់ខ្សល់ទៅមានសទ្ធាជូនបាយទឹកនំចំណីដល់គាត់កាលមានជីវិតនោះកូនគ្មានគិតមិនដាច់រួចវារាម៉ែឪទូលមានកូនគ្មានបូជា បំពេញសទ្ធាឲ្យម្ដាយស្មាទៀនស្ដាប់ធម៌ទេសនាឲ្យម្ដាយជ្រះថ្លារកសួរនិព្វានប្រើម្ដាយធ្វើខ្ញុំនៅចាំចង្ក្រានឲ្យទៅស្មាទៀនឲ្យឆាប់មកវិញមើលកូនយកចៅខែនេះកូននៅដកស្ទូងខ្សែមិញម្ដាយទៅរូតរះមកផ្ទះចំណេញម្ដាយប្រាប់ទៅវិញអញស្ដាប់លោកទេកូនថាស្ទូងហើយ รับโจมาไอ้แข่งดิ้งกงทุกข์กันดับเกลี่ยมแห่งมาไอ้ประแห่ดาสนับลูกเตะสนับโจทนาลมวยคลายบุญสลเกิดทำมาได้ขจิลปุ๊กโกนตะการตกมาได้ครอนตราบังราทมนสราบันไดโคตรขู่กบาลเลียนสกอลปฏิกาสลับตัวเจ้าเกิดดดเชสโซไอ้กินนองคนเดียรถเทิดดะเท่า ផ្លេចឡោអនិច្ចាហើយញាតិកាហើយធាតុវត្តឲ្យទៅស្ដាប់ធម៌ឲ្យធាតុត្រីអរព្រោះលែងប្រាកដកម្មដាយរស់នៅមិនឲ្យទៅវត្តដុតឆេះខ្លោចមាត់ទើបឲ្យទៅថ្កានមានយាយអំពីអង្គរអកប្បកិរិយារបស់កូនពេលម្ដាយឪពុកខត់ម្ដាយឪពុកមិនឲ្យទៅរក្សាសិលស្ដាប់លោកទេសនាទុកគាត់នៅផ្ទះគ្រាន់ប្រើ បន្ទាប់មកមានពាក្យដាស់តឿនថាហេតុនេះអ្នកអើយកុំធ្វើរងរួយប្រស្រ័យគ្រប់ប្រានបំរើមេត្តាបិតាកុំខានទឹកសុខសេមសានបានអាលីវែងកុំកបបីធ្វើកុំឈ្លោះចចេះនឹងម៉ែឪឯងចិត្តនេះចិត្តក្រោយទុកសោយមិនលែងប្រពុតសំដែងច្បាស់ឥតសង្ស័យសម័យគុំនេះខ្មែរក្រហមកាលណាគេបញ្ជាឲ្យសម្លាប់ម្ដាយឪពុក គេថាគេមិនសម្លាប់ម្ដាយឪពុកទេគឺសម្លាប់ខ្មាំងដូច្នេះទិដ្ឋិរបស់គេលងដល់នីយតៈវិឆាទិដ្ឋិហើយគ្មានលោកអ្នកសពបរោះណាកែបានឡើយព្រោះទិដ្ឋិនេះមូលឃើញនៅទិដ្ឋិសុទ្ធតែខុសសុទ្ធតែជាខ្មាំងមានតែទិដ្ឋិពួកកុម្មុយនីស្តទេដែលស្អាតស្អំត្រឹមត្រូវ បច្ចុប្បន្ននេះកូនចៅប្រុសស្រីក៏បីទម្រុកទម្រង់ដូចណាបិតាដោយធម៌5យ៉ាង
tam praputtaka tha muoy lok ban chinchom khluon mok hai pe lok chas chria thua ka mon kot kon chau pro srey trou chinchom kot bing ti 2 trou chuoy thua kaich ka robos kot 3 trou tonrop bomrong vuong takol robos kot mon oy sap son 4 trou pratibat oy som ku chinak tatuom morodok 5 កាល បើ លោក ធ្វើ មរណៈ កាល គេជា គឺ ស្លាប់ ទៅ ហើយ កូន ចៅ ប្រុស ស្រី ត្រូវ ធ្វើ បុណ្យ ឧទ្ទិស កុសល ជូន គាត់ ត្រូវ ថែ ទាំ គាត់ ពេល ដែល គាត់ រស់ នៅ គឺ ថា បើ ក្នុង បច្ចុប្បន្ន ពេល ដែល គាត់ កំពុង រស់ នៅ កូន ចៅ ប្រុស ស្រី ត្រូវ ណែ នាំ គាត់ បើ ខ្លួន គ្មាន សមត្ថភាព ទេ ត្រូវ រក លោក អ្នក សប្បុរស បណ្ឌិត ជួយ ណែ នាំ ឪពុក ម្តាយ ឲ្យ ស្ថិត នៅ ក្នុង សទ្ធា សម្បត្តិ សីល សម្បត្តិ ចក សម្បត្តិ និង បញ្ញា សម្បត្តិ ជា ពិសេស ត្រូវ ឧស្សាហ៍ នាំ គាត់ ទៅ វត្ត ឲ្យ គាត់ បាន សមាទាន សិល ស្ដាប់ លោក ទេសនា ជា ដើម ប៉ុណ្ណឹង ចុះ បង មុន នឹង វិទ្យុ CMN បញ្ចប់ កម្មវិធី ផ្សាយ នៅ ព្រឹក នេះ ខ្ញុំ នៅ សរម និង សហការី របស់ យើង ខ្ញុំ សូម ជូន ពរ សូម ឲ្យ លោក អ្នក នាង មិត្ត អ្នក ស្ដាប់ ទាំង អស់ សូម ឲ្យ ប្រកប តែ នឹង ពុទ្ធពរ កុំ 3 ឃ្លៀង ឃ្លាត ឡើយ សូម អរគុណ